ថ្ងៃនេះយើងនឹងរៀនអំពីការធ្វើប្រមាណវិធីបូកមានលក្ខណៈត្រឡប់នៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វាឆ្លាតកូពីទំព័រទី14ដើម្បីធ្វើលំហាត់បានកូនត្រូវមានសៀវភៅលំហាត់ខ្មៅដៃនិងគៀបกระดาษបើកូនមិនយល់ពីរបៀបធ្វើលំហាត់នេះទេកូនអាចសួរម៉ាក់សួរប៉ា បងឬតាយីក៏បានមុននឹងធ្វើលំហាត់នេះកូនកូនត្រូវមើលចំនួនគូចង់ចាំជាមួយមុនសិនកូនកូនមើលមើលនេះជារុកអ្វីចាគឺរុកកូលរហើយកូលរយ៉ាងមានចំនួនប្រមាណប៉ុន្មានកូនតោះឥឡូវរាប់ជាមួយអ្នកគ្រូទាំងអស់គ្នា1 2 3 4 5កូលររបស់យើងមានចំនួន5 color ខាងនេះវិញមានចំនួនប៉ុន្មានដែរកូនតោះរាប់ជាមួយអ្នកគ្រូម្ដងទៀត1 2 3 color ខាងនេះមានចំនួន3 5 + 3ស្មើប៉ុន្មានកូនតោះយើងបូក color បញ្ចូលគ្នារួចរាប់ជាមួយអ្នកគ្រូ1 2 3 4 5 6 7 8 color ទាំងអស់មានចំនួន8ឥឡូវយើងមកមើល color មកខាងទៀត color ខាងនេះមានចំនួន3ចុះខាងនេះវិញ color ខាងនេះមានចំនួន5 3 + 5ស្មើប៉ុន្មានកូនតោះឥឡូវរាប់ជាមួយអ្នកគ្រូទាំងអស់គ្នា1 2 3 4 5 6 7 8កូល័រទាំងអស់មានចំនួន8 5 + 3ស្មើនឹង8ចុះ3 + 5ក៏ស្មើនឹង8ដែរដូច្នេះ5 + 3ក៏ស្មើនឹង3 + 5លំហាត់នេះ កូនកូនត្រូវបំពេញលេខនៅក្នុងប្រអប់ដែលជាប្រមាណវិធីបូកមានលក្ខណៈត្រឡប់4 + 2ស្មើនឹងឥឡូវកូនកូនមកមើលចំណុចគួរចងចាំវិញម្ដង5 + 3ក៏ស្មើនឹង3 + 5ដូច្នេះ4 + 2ស្មើនឹង2 + 4 យើងត e ្រូវបំពេញលេខ2ក្នុងប្រអប់តួបូកទី1និងបំពេញលេខ4ក្នុងប្រអប់តួបូកទី2ចំណាយឯលំហាត់ដ াইনোস លគឺកូនជាអ្នកធ្វើដោយខ្លួនឯងលំហែងនេះយើងត្រូវលែងគ្នាពីរညអ្នកលែងយ៉ាងដូចម្ដេចឥឡូវអ្នកគ្រូនិងដៃគូរបស់អ្នកគ្រូនឹងលែងឲ្យកូនគុនមើលទាំងអស់គ្នាអ្នកគ្រូចាប់ដើមបង្វិលលើកទី1 អ្នកគ្រូបងវល់បានលេខ2ហើយអ្នកគ្រូនឹងដៃគូសរសេរលេខ2នៅលើកដាឆ្នួនអ្នកគ្រូបន្តបងវល់លេខទី2អ្នកគ្រូបងវល់បានលេខ5យើងសរសេរលេខ5នៅលើកដាឆ្នួនបន្តមកទៀតយើងធ្វើប្រមាណវិធីបូកដែលមានលក្ខណៈត្រឡប់គ្រូចឲ្យយើងផ្ទឹមបត់កិច្ចការគ្នាទៅវិញទៅមកតោះដល់វេនដៃគូរបស់អ្នកគ្រូបងវល់វិញម្ដងគាត់បងវល់បានលេខ3 យើងសរសេរលេខ3នៅលើកដាឆ្នួនគាត់បង្ហើលលឺកទី2គាត់បង្ហើលបានលេខ5យើងសរសេរលេខ5នៅលើកដាឆ្នួនបន្តមកទៀតយើងធ្វើប្រមាណវិធីបូកដែលមានលក្ខណៈត្រឡប់រួចហើយយើងទៀងផ្ទាត់កិច្ចការគ្នាទៅវិញទៅមកអ្នកគ្រូនិងដៃគូរបស់អ្នកគ្រូបានលេញលម្បែងនេះរួចហើយឥឡូវកូនកូន សាលេខលបែងនេះជាមួយនឹងដៃគូរបស់កូនកូនវិញម្ដងមើពេលកូនធ្វើលំហាត់រួចហើយចូលកូនបង្ហាញចម្លើយដល់មាក់ប៉ាដើម្បីឲ្យគាត់កែលំហាត់នោះបើកូនមិនទាន់មានសិភ័យលំហាត់ទេកូនអាចប្រាប់មាក់ប៉ាឲ្យទាញយកពី website របស់ក្រសួងអប់រំយុវជននិងកីឡាឬទិញពីបណ្ណាគារ